ជំរាបសួរសុស្ដីប្រិយមិត្តទាំងឡាយជាអ្នកឆ្ងាយទៅថ្មីទាំងចាពេលមកជួបជាមួយអ្នកអាដមីនទីរាយសម្រាប់ថ្ងៃនេះដែរអេដមីនបានលើកយករឿងមួយដែលមានចំណងជើងថាមុនស្នែនារីសក់ក្រឡៃមកសំឡេងជូនអ្នកទាំងអស់គ្នាចង់ដឹងថាសិរីរឿងល្អមកយ៉ាងណាចុះមកទស្សនាជាមួយអ្នកអាដមីនតែម្ដងទៅនៅដើមនៅបងនៃរឿងគឺយើងបានឃើញតួស្រីរបស់យើងតែម្ដងដែលនាងមានឈ្មោះថាជាយល់យើងបានឃើញនាងមកហាងកាត់សក់មួយកន្លែងនាងបានប្រាប់ជាងថានាងកាត់សក់ក្រឡៃហើយកាត់តបបွားឯង ឃើញមនុស្សស្រីចូលចិត្តសក់ប៉ុន្តែម្នាក់នេះវិញមកជាមិនចូលចិត្តលូពេលដែលនាងកាត់រួយហើយសក់គេឡើងខ្លែងមែនតែនហើយសក់គេលាបពណ៌ទៅក្រួយទៀតមេជាងដងហ្នឹងមានអារម្មណ៍ថាដូចរឿងភ័យភ័យដែរคล้ายថានាងខឹងប៉ុន្តែចុងក្រោយឯគឺនាងបានខឹងទេនាងមិនចុះចិត្តមកសក់នឹងខាងណាបន្ទាប់មកទៀតមកជាយល់ក៏បានត្រឡប់មកផ្ទះវិញហើយពេលហ្នឹងណាអ្នកផ្ទះរបស់នាងអាចមានតែថាឲ្យនាងទេបើនាងកាត់សក់ខ្លីបែបនេះហើយនាងក៏ទៅតែបានដល់ថាជាយល់ហ្នឹងកាត់ជំងឺមហារីខ តែទៅទៅជាបាដែលការចាក់គីមីគាត់ក៏បានលួងលោមណាស់ថាកុំខ្លាចអីតែជាបាជាទៅយើងអាចរស់នៅបានយូរជាងនេះទៀតរឿងក៏បានកាត់មកថ្ងៃស្អែកតែម្ដងជាយល់ហើយនាងបានសម្រេចចិត្តមកមន្ទីរពេទ្យហើយហើយនាងបានរៀបចំក๋าអូឡង់មកវ៉ាលីតែម្ដងពេលណឹងដែរពេលដែលនាងបានជជែកជាមួយយុននាងស្រាប់តែបានជួបជាមួយនឹងអីរបស់នាងដែលអីរបស់ជាយល់នេះគឺថានៅសុខៗសុមនាងបែកតែម្ដងហើយគេបានប្រាប់នាងថាគេបែកហ្នឹងមិនមែនដោយសារតែគេមិនស្រលាញ់នាងទេប៉ុន្តែគេចង់ធ្វើតាមឪពុករបស់គេព្រោះឪពុករបស់គេហ្នឹងបានឲ្យគេរៀបការ ជុំមននារីម្នាក់ផ្សេងទៀតជាយល់គ្រាន់តែបានលឺសូអញ្ចឹងហើយនាងក៏បានដឹងភ្លៀងនាងដឹងថាសង្ឃសារបស់នាងហារៀបការនេះក៏ព្រោះតែឪពុកម្តាយខាងស្រីហ្នឹងប្រកល់ហ្វាម៉ាស៊ីមកឲ្យគេអញ្ចឹងហើយនាងពិតជាខឹងមែនតែននៅបច្ចុប្បន្ននេះវិញយើងបានឃើញប្រសសង្ហាជាងកាត់សក់ហ្នឹងបានជាចារយល់ហ្នឹងដែរហើយប្រសសង្ហានេះដែរគេបានតាក់ទងស្រីមនុស្សស្រីម្នាក់ដែលមានប្តីរួយទៅឲ្យនិយាយទៅគឺថាស្រីប្រពន្ធគេហ្មងហ្នឹងណានារីម្នាក់ហ្នឹងសិតទៅទាំងឡានឲ្យគេ គេក៏បានរាប់3វិនាទីគេច្បាស់ហ្មងថានារីម្នាក់ហ្នឹងហ្នឹងតែមកគេវិញគឺពិតមែននារីម្នាក់ហ្នឹងហ្នឹងពិតជាទូរស័ព្ទមកគេមែននាងហ្នឹងនៅតែណាត់ជួបជាមួយក្នុងប្រុសសង្ហានេះអញ្ចឹងលុបពេលដែលប្រុសសង្ហាហ្នឹងងាកមកក៏បានឃើញវ៉ាលីរបស់ជាយល់ប៉ុន្តែពេលហ្នឹងគេដឹងថាជាវ៉ាលីរបស់នារាគេទេអញ្ចឹងហើយគេក៏បានមករកកន្លែងទទួលភ្ញៀវទៅតែពេលហ្នឹងហ្នឹងរត់ឃើញសោះសម្ណាំងល្អដែរគេបានឃើញលេខទូរស័ព្ទនៅក្នុងការ៉ាស់ យល់របស់កបានដែរកាត់គេដែរប៉ុន្តែនាងអត់មានបានចាប់អរំឡើយព្រោះតែជីយល់ហ្នឹងកំពុងតែតាមដានអីរបស់នាងស្អប់គេទេប៉ុន្តែតាមមើគេរហូតហើយពេលនោះដែរនាងបានឃើញថាពពុនរបស់អីនាងហ្នឹងឥឡូវហ្នឹងក៏កំពុងតែមានផ្ទៃពោះដែរអញ្ចឹងហើយនាងរត់តែជិះចាប់លើសដើមកំឡុងពេលនោះដែរយ៉ាងក៏បានឃើញថាអីរបស់ជីយល់ហ្នឹងហាក់ដូចជាចាប់អរំថាជីយល់ហ្នឹងកំពុងតែលួចមើគេអញ្ចឹងហើយជីយល់នាងក៏បានងាកមុខចេញហើយពេលដែរងាក មកអេនាងមកដល់នាងហើយការធ្វើនេះក៏បានសម្រាប់មែនប៉ុន្តែជីវានឹងហ្នឹងបែរជាមកជួបទុកទៅវិញព្រោះថាពេលនេះសង្សាររបស់ជីវានឹងក៏បានមកឃើញហើយនាងក៏មានការយល់ច្រឡំពេលនឹងដែរជីវាខំនិយាយពន្យល់យ៉ាងណាក៏សង្សារនោះហ្នឹងអត់ព្រមស្ដាប់គេដែរនាងក៏បានដើរចេញទៅវិញបានអញ្ចឹងហើយជីវានឹងហ្នឹងក៏បានដើរទៅតាមលួងអញ្ចឹងទៅរឿងក៏បានកាត់មកពេលមួយដែលជីវាយល់ហ្នឹងតាមមើលអីរបស់នាងមកដល់ខាងក្រៅទៀតមើលតាំងពីគេនៅក្នុងពេទ្យរ ដងអាចជាយល់ថាក្រាន់តែខូចចិត្តដោយសារតែមនុស្សប្រុសសក៏កាត់សក់ក្ឡីចឹងដែរជាយល់ក៏បានបកាយនាងថាមិនមែនដោយសារតែរឿងចឹងទេហើយនាងក៏បានបានប្រាប់ដែរថានាងមានជំងឺមហារីកគួរកាលហើយជីវ័នវិញគេក៏មិនចង់និយាយច្បាស់ទៀតដែរគេបានមកសុំឲ្យជាយល់ហ្នឹងទៅពន្យល់សងសារបស់គេបន្តិចទៅដើម្បីក៏ឲ្យនាងមានការយល់ច្រឡំប៉ុន្តែជាយល់ហ្នឹងអត់ចង់ទៅជួយនិយាយអីទេដល់អញ្ចឹងហើយជីវ័នក៏បាននិយាយថាគេនឹងជួយអីៗរបស់ជាយល់ស្ដាយក្រាយពេលរៀបបាយគ្នាជាមួយនឹងជាយល់ហើយបើសិនជាគេជួយបានសម្រៃហើយជាយល់ហ្នឹងក៏ត្រូវតែទៅជួយពន្យល់សងសារបស់គេ ដងងឡើយជីវ័នកបាណោមជាយលហ្នឹងមកតបតាំងខ្លួនហើយគេក៏បានពាក់សក់ថ្មីអីនាងដែរគេបានប្រាប់ថានៅក្នុងរឿងរ៉ាវបែបនេះទើបធ្វើអីៗរបស់នាងហ្នឹងមានការជឿចាក់បើទៅទាំងសក់ក្លែងអ៊ីចឹងគេមានតែមួយងាយលើដើមហើយជាយលហ្នឹងនាងពិតជាពេញចិត្តជាមួយនឹងការតបតាំងខ្លួនថ្មីនេះមែនទេនាងមើលទៅហ្នឹង lang ផ្លែកបន្ទាប់មកពួកគេក៏បានណាត់ជួបគ្នានៅថ្ងៃស្អែកនេះហើយដើម្បីទស្សនានៅសាច់រឿងមួយនេះរហូតដល់ចប់សូមអ្នកទាំងអស់គ្នាចូលទៅទស្សនានៅក្នុង app TrueID Cambodia ទាំងអស់គ្នាណាឬមួយក៏អ្នកទាំងអស់គ្នាអាចចូលទៅក្នុង link ដែល admin បានឲ្យនៅក្នុង comment បានអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតណា